ចាសួស្តីបងប្អូនទាំងអស់គ្នាព្រឹកនេះខ្ញុំបានទៅញ៉ាំបបរគ្រឿងបងប្អូនហើយបងប្អូនកុំភ្លេចទៅសាកភ្លក់រសជាតិបបរគ្រឿងនៅក្នុងបុរីពិភពថ្មីចំការដូងនៅភ្នំពេញយើងហ្នឹងនៅផ្លូវលេខ9ផ្ទះលេខ110ចាហើយខ្ញុំទៅនឹងខ្ទង់ម៉ោង9កន្លះព្រឹកបងប្អូនហើយបបរហ្នឹងគឺបើបងប្អូនឃើញនេះនឹងម៉ោង9កន្លះព្រឹកនៅសភាពបែបនេះបានន័យថាអត់មានឈាមអីច្រើនសាច់អីច្រើនដោយការពីព្រឹកហើយវីដេអូក្បាលដំបូងហ្នឹងคลิปវីដេអូហ្នឹងគឺបងស្រីអ្នកលក់គាត់ឲ្យខ្ញុំគាត់ថតណាបងប្អូនអញ្ចឹងគាត់ឲ្យជួយផ្សព្វផ្សាយផងអញ្ចឹងណាអញ្ចឹងបងប្អូនកុំភ្លេចទៅជួយគាំទ្រគាត់ផងនៅក្នុងបុរីពិភពថ្មីចំការដូងនៅរាជធានីភ្នំពេញយើងនៅផ្លូវលេខ9ផ្ទះលេខ110ហើយបបហ្នឹងលុយជាម្ចាន5000រៀលហើយមានសាច់ត្រីជ្រូកសាច់ត្រីប៉ុន្តែខ្ញុំទៅនេះអត់បានញ៉ាំសាច់ត្រីទេព្រោះសារសាច់ត្រីអស់ហើយបងប្អូនអញ្ចឹងញ៉ាំបបរសាច់ជ្រូកហើយមានដាក់កន្ទាវកន្ទាវដាក់នៅក្នុងបបរហ្នឹងអញ្ចឹងណាបងប្អូនហូបឆ្ងាញ់ដែរបងប្អូនកុំភ្លេចទៅសាកឲ្យខ្ញុំក៏ញ៉ាំបបរហ្នឹងជាមួយនឹងចាក់ខ្វាយដែរបើបងប្អូនញ៉ាំចាក់ខ្វាយថែមចាក់ខ្វាយហ្នឹងគិតលុយថែមទៀតទេបងប្អូនប៉ុន្តែអត់ថ្លៃទេចាក់ខ្វាយគាត់នោះហើយបបរហ្នឹងក៏មិនថ្លៃដែរហើយឆ្ងាញ់បងប្អូនកុំភ្លេចទៅជួយគ្រប់គ្រងគាត់ផងនៅបុរីពិភពថ្មីចំការដូងនៅផ្លូវលេខ9ផ្ទះលេខ110ចាចាអញ្ចឹងវីដេអូទៅញ៉ាំបបរព្រឹកមិញហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនណាចង់ជម្រាបជូនបងប្អូនទៅប៉ុណ្្នឹងហើយអរគុណច្រើនបងប្អូនហើយបើសិនជាមានការខុសឆ្គងអីសូមអភ័យទៅឲ្យផងចាចាអរគុណ